ចលេងកាប់បំវិញអូចលេងអូអូយបាទត្រៀមតបន្តបាទនេះចូលទៀតអឺឡាបាទ5ទៅ0ណាចលេងអូចលេងសេវាដល់ហើយមុតស្រួចនៅតែល្អណាស់ពីចលេងបាទចលេងល្អមែនទែនឥឡូវញាស់ពងហើយ1 1ទៅ0តអរគុណច្រើនបងប្អូនដែលកំពុងបាទទស្សនានៅក្នុង page មើលបាទតាមពេលខ្ញុំក៏ដូចជា channel YouTube ក៏ជួយ share អស់គ្នាបាទកាប់ពីចលេង1ទៅ5នៅទៅវិញពីឆ្វេងចលេងប្រុសស្អាតទប់ហើយចលេង ចាន់លេងលើកមកខ្ពស់ខ្ពស់បាទបងប្រុសស្អាតកាប់ទៅដែរចាន់លេងទប់បកអូប៊ីចូលចេញក្រៅត្រៀមបាទបងប្រុសស្អាតនេះឃើញថារូបរាងសង្ហាស្អាតដូចគេនិយាយមែនបាទសេវាតតទៅឲ្យស្រួចស្រួចទប់បានពីចាន់លេងបាទរុញទៅពីប្រុសស្អាតកាប់ពីចាន់លេងនេះខ្លីៗអ្នកមុខយកបានយ៉ាទុកពីចាន់លេងកាប់មកវិញអូចាន់លេងអូអូយមកក្របនេះ the best អូយអែមស្នេហ៍មែនមកក្របបាញ់មិញពីចាន់លេងបាទកាប់បកកាប់បកដល់ទេអាហ្នឹងហៅថា កាប់បក3កូនទៀតណាកាប់បក3កូនទៀតបាទត្រៀមតបន្តបាទនេះចូលទៀតអឺឡើងហើយថាបន្ទុកក្រោយ2 2ទៅនឹង5បន្ទាប់ចេញពីចន្លេង2ទៅនឹង5អូចន្លេងបាទកាចដដែលណាបន្ទាប់ពីសម្រាប់មួយរយៈពេលខ្លីកាចដដែលមកវិញមកហើយបាទ2ទៅនឹង5ទៅវិញពីប្រុសស្អាតចន្លេងប្រុសស្អាតលេងខ្លីៗចន្លេងលើកមកក្រោយបាទនេះចេញក្រៅបាត់បាទចេញក្រៅបាត់ទៅហើយបាទសេវាតតទៅហើយពីប្រុសស្អាតណា ចាន់លេងលើកមកខ្សែត្រង់រុញទៅត្រាវ៉ាចាន់លេងទុកខ្លីៗអឹងឲ្យគេធ្វើតែម្ដងចាន់លេងលើកស្រាលស្រាលឲ្យគេធ្វើហើយហោឡើង6បាត់ទៅហើយ6ហើយប្រិមត្តយើងបាទ6ទល់នឹង2បាទយើងតាមដានទស្សនាបន្តសេវាត្រៀមលើកទៅឲ្យពីប្រស្អាត6ទល់នឹង2ចាន់លេងលើកមកខ្ពស់ខ្ពស់បាទកាប់ទៅមួយពីប្រស្អាតខ្លីៗចាន់លេងលើកមកខ្ពស់ខ្ពស់ប្រស្អាតរុញទៅត្រាវ៉ាយើងបានពីប្រុសលេងអូចាន់លេងបកអូយបាទនេះ បាទអត់ឆ្លងពីលេទេឥឡូវឡើងបន្ទុកហើយ7ប្រិមត្តយើង7បាទ7ហើយប្រិមត្តយើងបាទ7ទៅនឹង2យ៉ាងចាំលេងបាទយ៉ាងណាចំណៃទេណាទៅឲ្យសេវាពីប្រុសស្អាតកាប់មកយកពីប្រុសស្អាតចាន់លេងអេហ្វេយកបានទៀតអឺអត់ឆ្លងទេអត់ឆ្លងទេដូរសេវាបន្តបាទក៏ត្រៀមបន្តសេវាបន្តមកទៀតហើយទៅវិញខ្ពស់ខ្ពស់បាននេះចេញលោកចូលចូលហ៎ណែចេញក្រៅបាត់ហើយពីចាន់លេងបាទចង់ស៊ីពេកបាទត្រាវែមគ្រាប់នេះចេញទៅខាងក្រៅបាទ7ទៅនឹង2សេវាត្រៀមមកចុះចេញពីប្រុសស្អាតសេវាទៅហើយកាប់ពីចន្លេងដល់ក្រោយរុញទៅពីប្រុសស្អាតយកបានពីចន្លេងអេហ្វេចូលទៀតបាននេះបកពីប្រុសស្អាតចន្លេងលេងចំហៀងមុខយកបានទៅដល់ក្រោយចន្លេងទប់បានខ្លីៗអត់ឆ្លងទៀតអត់ឆ្លងទៀតចន្លេងបាទយ៉ាងណាយ៉ាងណីទេណាឃើញតែពុកដល់ហើយឡើងហើយ8 8ទៅនឹង2បាទធ្វើការដូលីងសេវាត្រៀមតចេញពីប្រុសស្អាតចន្លេងលើកមកខ្ពស់ៗបាទរុញទៅមួយកាប់ ពីចលេងអេហ្វេយកបានខ្លីៗលើកអឹបបុកយកបានអេហ្វេចេញក្រៅបាត់ហើយចេញខាងក្រៅកណ្ដូលសេវាបន្តបើយើងទស្សនាបន្តមកទៀតហើយបាទបន្ទុក2ទៅ8ចន្លេងបានសេវាវិញហើយចាំមើលអាចយកបន្ទុកបានអឺយកបន្ទុកបានបាត់កើលមួយហើយប៉ែលហើយកើលហើយបងប្រុសស្អាតទុកបាល់ចន្លេងមួយគ្រាប់នេះអត់ជាប់ទេមិនជាប់ទេអាយយឡើងហើយឡើង3គ្រាប់ណាអេដមីនឮថារាជលេងល្ងាចនៅស្ទឹងមានជ័យតារាងដុំណា បាទចាំមើលសិនណាអឺបងចាំខ្ញុំទៅដល់ចាំខ្ញុំតម្លាក់ location តាម pin comment ដោយសារឥឡូវកំពុងតែជាប់អត្ថាធិប្បាយសិនចាំផ្លែតចាំផ្លែតដោះកាប់យើងលេងបកមកខ្ពស់ខ្ពស់បាទទប់ស្ថានភាពសិនទៅមួយទៀតបាទលើកមួយមួយបាទរុញទៅខ្សែត្រង់ខ្លីៗយកបានពីចន្លេងដល់ក្រោយបាននេះចូលកាប់ពីប្រុសស្អាតទៅមួយយកបានអេហ្វេបច្រាស់ស្កៃប៉ុន្តែអត់ឆ្លងទេហ្នឹងទេអត់ទាន់ស្គាល់ទេបងខ្ញុំដុំអធិស្ឋានអត់មានក៏អត់ទាន់ស្គាល់ទេណាចាំឲ្យអត់មានទៅដល់ណាតោះឥឡូវយើងទស្សនាបន្តបាទ3ទៅនឹង8ណែទៅស្រួចអត់ឆ្លងទេកាប់ទៅមិនឆ្លងទេដូរសេវាបន្តសេវាមកហើយបាទរុញទៅមួយយកបានពីចន្លេងទប់ទៅមួយកាប់3កូនពីចន្លេងយកបានទៀតចន្លេងបកមកខ្ពស់ខ្ពស់បាទប្រុសស្អាតលេងខ្លីៗចន្លេងអោនយកបានអេហ្វេអត់ឆ្លងអឺឆ្លងប៉ុន្តែចេញទៅខាងក្រៅ ឥឡូវឡើង9ហើយប្រិមត្តយើងណា9ទល់នឹង3គ្រាប់អូបន្ទុករៀងដាច់គ្នាដែរបាទដូរទេដូរទេអធិស្ឋានដូរទេបាទ8 8 3ដែរបាទ8ទល់នឹង3 8ទល់នឹង3បាទ8ទល់នឹង3ប្រិមត្តយើងបាទសេវាត្រៀមទាត់ទៅហើយទុកបានពីចន្លេងបាទលើកខ្ពស់ខ្ពស់កាប់ពីប្រុសស្អាត3កូនមុខចន្លេងលើកមកដល់ក្រោយបាននេះចេញក្រៅទៀតអាយយឡើងបន្ទុកឲ្យ9ហើយប្រិមត្តយើង9 ហើយចាលេង បាន13គ្រាប់គឺធ្វើទុកជួលគ្រាប់ដែរទេបាទត្រៀម អូ10ហើយ10ហើយប្រិមត្តយើង10ហើយ10ហើយ10ហើយបាទតទៅហើយចាន់លេងលើកពុកពោះបាទរុញពីប្រស្អាតបាទនេះចូលទៀតអញនោះចាន់លេងបាទទប់បាល់អត់ជាប់ទេណា11បាត់ទៅហើយ11បាទ11ទល់នឹង3គ្រាប់បាទចាន់លេងបាទទប់បានដែរទេមើលទៅណាទប់បានបាល់ប្រស្អាតដែរទេ11បាត់ទៅហើយសេវាត្រៀមតទៅបន្តបាទលើកមកពុកពោះ បាទរុញទៅមួយពីប្រសាទខ្សែត្រង់ទប់បានចលេងបកខ្លីៗអត់ឆ្លងទៀតអូយចលេងចលេងប្រវាក់ទប់ហើយមើលទៅទេសនាបន្តសម្រាប់ត្រៀមត្រៀមលើបន្តចេញពីប្រសាទ12ទៅនឹង3គ្រាប់បាទលើកមកកាប់ទៅ FA ណអូយមានផ្លែដល់ណាអង្គដល់បន្ទុកលើសគ្នាឆ្ងាយឃើញថាបដូរហើយបដូរផ្លែយកតែម្ដងហើយឃើញថាជោគជ័យបានសម្រេចឥឡូវបន្ទុកឡើងហើយប្រិមត្តយើងឡើង13គ្រាប់បាត់ទៅហើយ13ទៅនឹង3ណប្រស្អាតថា3ស្មើណា គ្រាន់តែមួយ3តូច3ធំបាទទៅឲ្យសេវានោះកាលកាលតែចេញទៅខាងក្រៅចេញទៅខាងក្រៅបាទទៅឲ្យប្រិមត្តយើងតើលើយើងក៏ត្រៀមបាទទស្សនាបន្តបាទសេវាត្រៀមបាទលើកចេញពីចំលេងបន្ទុកដាច់គ្នាឆ្ងាយមែនទែន3គ្រាប់ទល់13ប្រិមត្តហើយណែលេងខ្លីៗអត់ឆ្លងយ៉ាចំលេងឡើង4ទៅហើយ4ទល់នឹងបាទ4ទល់នឹង13បាទទស្សនាបន្ត4ទល់នឹង13លើកទៅខ្លីៗចំលេងចេញក្រៅបាត់ចេញក្រៅបាត់ បាទទេសនាបន្តសវកត្រៀមត្រៀមបាទទាត់ទៅទៀតហើយបាទលើកពីចន្លេងលេងខ្លីៗយកបានទៀតចន្លេង FA ណែរុញបច្ចេះសកីណែដាច់ចង្កេះដាច់ចង្កេះម៉ាត់តែម្ដងបាទញាក់ដាច់បាត់ហើយឡើងឲ្យបន្ទុកបាទ5ណា4ទង13លើកទៅមួយចន្លេង មកក្រោយ ទៅវិញហើយ ត្រឡប់ទៅវិញ បាទចន្លេងឈូសខ្លីអត់ឆ្លងទេប្រុសស្អាតព្រោះអត់មានចាប់ពីស្មើបាទទៅហើយសេវា លើកមកចេញទៀតអូចូលចំខ្សែតែម្ដងមកចំខ្សែតែម្ដងទស្សនាបន្តសេវាត្រៀមមកឲ្យទៅវិញចាន់លេងបាទស្ដារស្ថានភាពបានដែរទេចាន់លេងអាយ៉ាកាប់3កូនល្អ FA វិញបាទនេះអត់ឆ្លងទេយើងអូឡើងបន្ទុកដែរហើយ5 បាន5 5ទៅនឹង13អត់អីទេបាទបាល់ដក100 100ដែរណាទុកឲ្យបានឡើងដល់9មក10មកអាចមានសង្ឃឹមបន្ត 5មក បាទ5ទៅនឹង13បាទត្រៀមត្រៀមលើបន្តបាទទាត់ចេញពីចន្លេងដោយបន្ទុក5ទៅនឹង13ផងដែរបាទសម្រាប់ទាត់មកហើយយ៉ាស្រួចស្រួចទុកបានបានទេចូលទៀតអើយចន្លេងចន្លេងអត់រត់ទេមើលទៅចប់ហើយចន្លេង ឡើងរត់សោះ ចន្លេងចប់ហើយដូរសេវាបន្តបាទដូរសេវាបន្តបាទទាត់ចេញពីប្រុសស្អាត 5គ្រាប់ 8ទល់អឺ5ទល់13ណែអត់មុខខ្លីៗយកបានពីចលេងលើកមកស្អាតមែនទែនកាប់ពីប្រសាទទៅមួយទុកបានពីចលេងដៃមួយទេអូយកាប់ដល់ហើយកាប់ដល់ហើយបងប្រុសស្អាតណា កមកបាទ បាទ14មកសិចខនបាត់ទៅហើយ14ទៅនឹង5យ៉ាងណាយ៉ាងណីចាំមើលបាទលេងខ្លីៗចាន់លេងទៅវិញពីប្រុសស្អាតដល់ក្រោយចេញក្រៅអូចូលអូបើចូលសិចហើយ ចូលបាទជ័យជំនះបាត់ទៅហើយជ័យជំនះបាននៅខាងក្រុមចំការដូងដល់បន្ទុក15ទល់នឹង5គ្រាប់ឃើញថាបន្ទុកប៉ុណ្ណឹងឃើញថាដាច់គ្នាឆ្ងាយមែនទែនណាចំលេងមិនអាចទុកស្ថានភាពបាទទុកទល់បានទេដោយសារខានប្រកួតមួយរយៈពេលខ្លីឃើញថាប្រជាជនមកបាត់បង់អាចទៅ30 40%អមាញ់មិញឃើញថាចាញ់គេហើយហើយចាំមើលយ៉ាងណាយ៉ាងណីមានសិទ្ធិទី2